ទានដល់ញោមញាតិរបស់លោកគ្រូដងច័ន្ទនេះក៏បំពេញកតបកិច្ចនេះមួយចម្រើនជនមាយុគឺមានន័យថាធ្វើឲ្យអាយុបានវែងតទៅមុខទៀតកុំឲ្យឆាប់ស្លាប់ដូចជាអ្នកម្ដាយជនមាយុគាត់76លោកឪពុក88រស់នៅទល់ថ្ងៃនេះ ហើយចង់បន្តបុណ្យឲ្យទៅមុខទៀតកុំឲ្យឆាប់ស្លាប់មនុស្សយើងធ្លាប់និយាយថាការស្លាប់ទៅនឹងគឺថាអស់បុណ្យអើយាយខ្ញុំគាត់អស់បុណ្យណាឪខ្ញុំគាត់អស់បុណ្យណាបើយើងដឹងមូលហេតុមុនថាអស់បុណ្យអញ្ចឹងមិនក៏មិនបញ្ចូលឲ្យហើយកុំឲ្យអស់អានេះដូចគេប្រើអាគុយវាដឹងតែអស់ភ្លើងបញ្ចូលឲ្យហើយប្រើថ្មទូរស័ព្ទបញ្ចូលឲ្យហើយប្រើដេកេសហ្គាសបញ្ចូលឲ្យហើយប្រើទឹកព្រៀងចិត្តអស់បញ្ចូលឲ្យហើយកុំឲ្យឆាប់អស់ បើដូច្នេះហើយយើងបញ្ចូលរបស់ពពុទ្ធលោកសំដែងថាព្រះអង្គបានត្រាស់ជាពពុទ្ធមានគេហៅថាអធិដ្ឋានធម៌ពេលដែលព្រះអង្គមានអធិដ្ឋានធម៌ហើយព្រះអង្គអាចអធិដ្ឋានឲ្យលោកហៅថាមានវិធីសាស្ត្រមួយដែលអាចឲ្យតាំងជីវិតនៅអស់មួយកាប់ បើដូច្នេះហើយមិនងាយអ្នកណាអាចនៅបានពពុទ្ធលោកប្រេណិព្វានបជន80ទេញោមប៉ុន្តែលោកបានបង្ហើបប្រាប់អនន្តថាបើសិនជាលោកចង់អធិដ្ឋានឲ្យនៅមួយកាប់លោកអាចនៅបានប៉ុន្តែទោះជាយ៉ាងណាក៏លោកមិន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 នៅដែរប៉ុន្តែមនុស្សយើងក្នុងសម័យកាលនេះអាចមានអាយុដល់100ឆ្នាំ អាយុខៃរបស់មនុស្សចាប់ពី75ឆ្នាំឡើងទៅដល់100ជាងប៉ុន្តែក្នុងចំនួនមនុស្សសពថ្ងៃគេហៅថាមនុស្សអាយុ100ឆ្នាំ មានន័យថាអ្នកខ្លះនៅបាន100អ្នកខ្លះនៅបានជាង100លើពិភពលោកនេះស្វែងរកមើលអ្នកជាង100ច្រើនជាងគេនៅជប៉ុននៅហេរ៉ូសេម៉ានាហ្គាសាគីមនុស្សសិតតែ120 130នៅច្រើនណាស់ ហើយអាត្មាទៅប្រទេសនៅឯអាមេរិក97មួយដើរមកវត្តធម្មតាម្សិលមិញកៅគុតបើកឡានពីភ្នំពេញទៅដល់កំពង់ចាមដែលក្រូចទៅដល់ត្បូងឃ្មុំមនុស្សកៅគុតម្សិលមួយថ្ងៃមួយ95ឈរអានសន្ទរកថាអត់ពាក់វ៉ែនតាទេដើរធម្មតាសក់ឲ្យខ្មៅងីងឲ្យ95ស្រុកខ្មែរនៅមានមួយមួយមនុស្សយើងអាចមានអាយុបាន100ឆ្នាំបើសិនជាយើងមានបុណ្យគ្រប់ ប៉ុន្តែមនុស្សខ្លះស្លាប់ត្រឹមអាយុ20 30 40 50អានឹងគេហៅថាអកាលមរណៈស្លាប់នេះវាមិនជួកាលទេវាមិនគួរនឹងស្លាប់ប៉ុន្តែមកពីយើងនឹងវាមិនព្រមបន្ថែមបុណ្យយើងមានសិទ្ធិជិះម៉ូតូពីនេះទៅដល់ភ្នំពេញបានប៉ុន្តែសាំងញោមដាក់អស់ត្រឹមតែពោធិ៍សាត់ញោមអត់ចាក់សាំងបន្ថែមម្ល៉េះហើយជិះទៅដល់ពោធិ៍សាត់អស់សាំងអាលុតត្រឹមតែហ្នឹង ជាគៀងញោមអាចអុចមកយប់ទល់ភ្លឺបានប៉ុន្តែញោមដាក់ប្រេងតែ1ម៉ោងឆេះតែ1ម៉ោងនឹងអស់ក៏លុតអញ្ចឹងមានន័យថាយើងអាចរស់នៅដល់100ឬក្បែរ100បានបើបត់គ្រប់បើសាំងគ្រប់ហើយដល់តែញោមអត់ចាក់សាំងបន្ថែមទេអានឹងអត់ទៅដល់ពេញទេទៅត្រឹមតែមងត្រឹមតែពោធិ៍សាត់ក៏អស់សាំងអលុតយ៉ាងណាអាយុប្រំទៅដល់100ដល់ត្រឹមតែ50 60អស់អស់បុណ្យអលុតផឹកអានឹងដូចអស់សាំងដែរ ប៉ុន្តែបើយើងចង់ទៅឲ្យដល់តើយើងបន្ថែមសាំងណាយំណាហើយដល់តែយើងចង់រស់ឲ្យដល់គ្រប់100តើយើងបន្ថែមបុណ្យបានគេថាការស្លាប់រាល់ថ្ងៃស្លាប់ទី1អាយុខយៈមរណៈស្លាប់ដោយសារអស់អាយុអានឹងដល់100ជំវិញ100នោះទៅប្រហែលជាវាអស់អាយុត្រឹមប៉ុណ្ណោះទី2កម្មខយៈមរណៈស្លាប់ដោយសារអស់បុណ្យ តែ20 30 40សោះប៉ុន្តែអាយុណែទ្រព្យសម្បត្តិនៅមានលុយនៅមានប៉ុន្តែអត់បាននៅចាយទេញោមទិញដីបានមួយកណោឈឺស្លាប់ចោលដីទិញជាការបានមួយកណោមិនទាន់កសាងស្អីហើយផងស្លាប់ធ្វើផ្ទះថ្មីហើយមិនទាន់បាននៅផងស្លាប់គេថានេះមិនមែនអស់ទ្រព្យសម្បត្តិមិនមែនអស់លុយទេស្លាប់ដោយសារអស់បុណ្យ ឯទី3ឧបយខយមរណៈស្លាប់ដោយសារអស់ទាំងអាយុទាំងបុណ្យតំណាលគ្នាទី4ឧបឆេតកកម្មមុនីស្លាប់ដោយកម្មពៀចូលមកកាត់ផ្ដាច់អាកម្មពៀចូលមកកាត់ផ្ដាច់មានន័យថាដូចជិះម៉ូតូទៅភ្នំពេញសាំងមិនទាន់អស់ម៉ាស៊ីនក៏ខ្លាំងមនុស្សក៏នៅកម្លាំងប៉ុន្តែគេជិះមកប៉ះយើងយើងក៏ទៅមិនដល់គោលដៅដោយសារគេមកប៉ះ ជាគៀងអាចអុចមកយប់ទល់ភ្លឺបានប្រេងគ្រប់គ្រាន់ប៉ុន្តែវាមានសត្វហើបុកឲ្យអាលុត វាមានខ្យល់មកពលុតអានឹងហើយគេហៅថាមានឧបច្ឆេតកកម្មមុនីគឺកម្មទាចូលមកកាត់ផ្ដាច់រីឯបុណ្យចម្រើនបជន គឺជាមធ្យោបាយដោះស្រាយអាកម្មពៀទាំងនឹងដោះស្រាយកម្មពៀនិងបន្ថែមបុណ្យបើស្លាប់ដោយសារអស់បុណ្យយើងបន្ថែមបុណ្យទៅដូចជាយើងធ្លាប់ឃើញក្នុងកពីថាសុបតិដ្ឋទេវបុត្រនៅឯឋានសួគ៌ចិត្តអស់បុណ្យត្រូវស្លាប់មកចុះមកកើតជាសត្វជ្រូកហើយនឹងកើតជាសត្វឆ្កែត្រូវគេក្រៀវហើយងឹតភ្នែកទៀតត្រូវគេសម្លាប់ភ័យណាស់មិនចង់មកទេសុំប្អិនចង់តបុណ្យទៅទៀតប្អិនក៏ថាចៅឯងអស់បុណ្យហើយមិនអាចនៅបានទេត្រូវស្លាប់ទៅកើតជាសត្វឆ្កែសត្វជ្រូកទេមិនទាន់ចង់ទៅទេចង់រស់នៅបន្តទៀតហើយចង់ទៅសួរព្រះថាធ្វើម៉េចធ្វើទៅព្រះអង្គទៅសម្ដែងធម៌ប្រោសពមាទៀតងាកទៅឯណោះអានំលោកកាំងសនីទេវបុត្រនិងសវណ្ណអោរៃប្តីមកកើតជាទេវបុត្របានដល់7ថ្ងៃត្រូវយំបបាលមកយកទៅវិញបែកគ្នាមិនចង់ឲ្យប្តីទៅចោលបបួលប្តីធ្វើបុណ្យបន្ថែមទៀតពូនភ្នំខ្សាច់គោរពចូលឡាមនីចេតីដល់ឲ្យយំបបាលមកទាយកប្តីទៅវិញប្រពន្ធគាត់ថាទេប្តីខ្ញុំបានធ្វើបុណ្យបន្ថែមទៀតហើយមិនមែនអស់បុណ្យទេគាត់បានពូនភ្នំខ្សាច់ហើយបើណែឯងមិនជឿរាប់ក្របខ្សាច់មើលយមបាលដឹងថាអើបើគេបន្ថែមបុណ្យទៀតគេមានបុណ្យច្រើនអញ្ចឹងទុកឲ្យគេរស់តទៀតសិនទៅចុះត្រឡប់ទៅវិញមនុស្សនោះទេវតានោះរស់តទៅទៀតទៅអញ្ចឹងបានមនុស្សខ្លះណាញោមឈឺចិត្តស្លាប់ហើយពេទ្យគេឲ្យបញ្ជូនទៅវិញតាគេថាបើមិនថ្ងៃហ្នឹងស្អែកគាត់ធ្វើដំណើរយកទៅវិញទៅរៀបតាមពិធីសាសនាស្រាប់តែយកមកនិមន្តប្រសងសម្ដែងធម៌សូត្រធម៌ធ្វើកិច្ចស្រាប់តែរស់ទល់ថ្ងៃនេះអាត្មាជួបផ្ទាល់ពី3នាក់ម្នាក់នោះបាន5ឆ្នាំម្នាក់ទៀតបាន6ឆ្នាំហើយម្នាក់ទៀតរស់នៅទល់ឥឡូវអត់តាន់ទៅណាប៉ុន្តែពេទ្យគេទាយថាបើមិនថ្ងៃហ្នឹងស្អែកគាត់ទៅវិញទេអញ្ចឹងមានន័យថាមនុស្សស្លាប់ដោយសារអស់បុណ្យហ្នឹងយើងអាចបំពេញបុណ្យបន្ថែមដោយលោកថាសុខោបញ្ញសអុជយោនរណាកសាងសន្សំបុណ្យបុណ្យជាហេតុជួយឲ្យអ្នកហ្នឹងរស់នៅបានសុខអាយុវែងធម្មោហវេរកតិធម្មចារឹងអ្នកណាប្រព្រឹត្តធម៌ធម៌ជួយថែរក្សាការពារអ្នកនឹងឲ្យត្រូវផ្លូវទាំងអស់ធ្វើអីមកគិតត្រូវធ្វើត្រូវជោគជ័យធម្មោសុចិណោសុខមាវហាតិអ្នកណាប្រព្រឹត្តធម៌ធម៌រមែងនាំនៅនឹងឯងឲ្យបាននៅសេចក្តីសុខរស់នៅបានយូរដូច្នេះហើយបានជាយើងនាំគ្នាប្រព្រឹត្តធម៌ទៅធ្វើបុណ្យបន្ថែមទៅអានឹងវាកើតជាបុណ្យកុសលឡើងដូចជាការចម្រើនព្រះបរិត្តការទទួលត្រៃសរណគមនេះគឺជាការចម្រើនបុណ្យព្រះអង្គកើតជាសត្វគ្រួចភ្លើងឆេះចិត្តដល់សបុកស្លាប់កតុនជើងកតុនមេក៏អត់នៅនឹកដល់ព្រះបរិត្តស្រាប់តែភ្លើងជុំវិញសបុកគ្រួចឲ្យលត់អស់ទុកឲ្យគ្រួចនឹងរស់តទៀតព្រះអង្គកើតជាត្រីរស់រាំងភ្លៀងអស់ព្រាមសកាទៅជួបយាយតាណាគេយកទៅអាំងឥឡូវហើយអញមិនបានរស់ទេនឹកដល់ព្រះបរិត្តចង់រស់តទៀតក៏ធ្លាក់ភ្លៀងមកដល់មកត្រីនឹងរស់តទៀតតអាយុព្រះអង្គប្រហែលកើតពីសម័យបារាំងបានមើលមុខទៅដូចបារាំងជាពិសេសសក់ដូចបារាំងញោមខ្លះប្រហែលជាកើតពីសម័យសម្ដេចតាសម័យលន់នល់អីហើយគេស្លាប់អស់ហើយមិនក៏ញោមអត់ព្រមស្លាប់ទេអាសង្គ្រាមអាកាសាអេសុងអងអតេវងវិតអបេសែងកងលើអាស្លាប់កាត់តលាក់ឲ្យក្រហមព្រៀបដូចរុនបាយខំគេស្លាប់ឲ្យលាស់នេះឯងនៅរស់3ឆ្នាំ8ខែ20ថ្ងៃគេបង្អត់បាយឲ្យទៅលើកបលាយជីកទំនប់ទុកព្រែកទុកស្ទឹងសង្កែទុកបឹងកពីងពួយគេឲ្យហូបតែបបងកមកកំប៉ុងទឹកមកផ្ទះគេស្លាប់ឲ្យលាស់ឯងរស់បន្ទាប់មកទៀតអសន្នរោគផងមហារីកផងថ្លើមប្រមាត់បើយើងគិតមើលទី1ញោមមានបុណ្យចាស់ពីមុនមកគឺមានសិលមិនផ្ដាច់ផ្ដាល់ជីវិតសត្វដទៃមួយទៀតកើតមកជាតិថ្មីនេះញោមបំពេញបុណ្យច្រើនបុណ្យនឹងជួយថែរក្សាយ៉ាងហោចណាស់ញោមបានថែរក្សាគេហៅថាធម៌ឲ្យអាយុវែង5យ៉ាងទី1ធ្វើខ្លួនឲ្យសប្បាយណាញោមសប្បាយច្រើនចម្រើនអាយុគេថាឈើបៀមទឹកឆាប់ពុកមនុស្សបៀមទុកឆាប់ស្លាប់អញ្ចឹងញោមសប្បាយប៉ុន្តែកុំសប្បាយជ្រុលធម៌ទី2លោកថាសប្បាយេមតាំងជានេតិឲ្យដឹងប្រមាណក្នុងការសប្បាយតាមក្មេងតាមចាស់សប្បាយក្មេងសប្បាយស្គរអាសាសប្បាយចាស់សប្បាយស្ដាប់ធម៌សប្បាយក្មេងសប្បាយធំបាសសប្បាយចាស់សប្បាយធ្វើបុណ្យណាញោមណាចឹងបុណ្យហ្នឹងសភាវៈញ៉ាំងកាយញ៉ាំងចិត្តឲ្យសប្បាយរីករាយអាយុវែង ទី3បរិណតភោជីប្រយ័ត្នចំណីអាហារគេថាស្រឡាញ់ខ្លួនឲ្យស្ងួនចំណីស្រឡាញ់ប្តីឲ្យចេះថ្នមចិត្តអាត្មាខាងក្រោយអត់ដឹងទេស្រឡាញ់ខ្លួនឲ្យស្ងួនចំណីបកស្រាយបានណាស្រឡាញ់ប្តីឲ្យចេះថ្នមចិត្តអាត្មាក៏អត់ដឹងដែរព្រោះអាត្មាវាអត់ដែលមានប្តីឃើញតែស្លៀកសពុតដូចញោមដែរដែលមានប្តីប៉ុន្តែជីវិតយើងរស់ដោយសារចំណីអាហារចំណីអាហារអាចឲ្យទុករបស់ខ្លះទាស់ទំនាស់ពេទ្យគេឲ្យតមរបស់ខ្លះលាប់ជំងឺរបស់ខ្លះទៅទាមិនដាច់លេបទៅកើតបញ្ហាកាពះពវៀនអីចឹងប្រយ័ត្នចំណីអាហារទី4កាលចារីស្គាល់កាលពេលវេលាដេកដើរឈរអង្គុយក្បួនពេទ្យគេថាហាត់ប្រាណទី5ព្រហ្មចារីឲ្យញោមមានសិលចឹងញោមធ្លាប់មានធម៌តំណងមកនាំឲ្យញោមអាយុវែងលើសពីនេះទៅទៀតយ៉ាងហោចញោមមានធម៌6យ៉ាងទៀតអ្នកដែលឆ្លងកាត់សង្គ្រាម5 6ជំនាន់នៅរស់តលថ្ងៃនេះមកពីញោមមានធម៌6មួយគឺញោមជាមនុស្សស្ដាប់ហើយនឹងគោរពស្ដាប់ដោយគោរពស្ដាប់ផងគោរពផងស្ដាប់គ្រូអាចារ្យស្ដាប់ពាក្យមេត្តាបិតាស្ដាប់លោកទេសនាស្ដាប់ច្បាប់ចរាចរណ៍ស្ដាប់តាំងពីក្រសួងសុខាភិបាលឥឡូវទេទូរស័ព្ទគេប្រាប់ដល់ទាំងអស់តាំងពីតិចខ្លាញ់តិចអំបិលតិចស្ករហាត់ប្រាណ20នាទីយើងអាចធ្វើបានការពារជំងឺលើសឈាមលើសអីចឹងណាញោមណាអ្នកខ្លះថាពេលសបឹងកុំបើកបបើបើកបកុំបើកបុកបើកយឺតៗបើកបានយូរអ្នកខ្លះថាអាណានោះសម្លាប់យើងតាំងពីមួយកែវដំបូងអីណាភេសជ្ជៈផ្អែមអាចសម្លាប់យើងអីចឹងណាស្ដាប់ហើយធ្វើតាមតាំងពីច្បាប់ចរាចរណ៍តាំងពីគោរពអ្នកមានសិលគោរពអ្នកមានគុណគោរពគោរពអរិយដតាម្ចាស់ទឹកម្ចាស់ដីម្ចាស់ព្រៃព្រឹក្សាមនុស្សនឹងអាយុវែងណាពីសម័យសង្គ្រាមគេថាព្រៃមានសត្វកាចមានអីទៅយើងចេះតែសុំម្ចាស់ទឹកម្ចាស់ដីអើយសុំជ្រកកោនសុំអណៃបត់ជើងទេវតាមកជួយថែអាសាសុខសប្បាយហើយបើយើងចូលទៅចងេងចងាងមិនគោរពមិនអីច្រើនទៅប៉ះគ្រោះថ្នាក់អាយុខ្លីបានពុទ្ធលោកថាប្រមាទោមជ្ឈនោបទាំងអ្នកណាមានសេចក្តីប្រមាទដែលនោះឯងកំពុងឈានជើងចូលទៅកាន់សេចក្តីស្លាប់ទី1ញោមមានធម៌ស្ដាប់ដោយគោរពទី2អាយុវែងកើតដោយញោមជាអ្នកចិញ្ចឹមម៉ែឪបានបាយទឹកគិតម៉ែគិតឪជាងខ្លួនទី3ជាអ្នកព្យាបាលជំងឺម៉ែឪពេលឈឺនិងជួយអ្នកដទៃពេលគេឈឺឃើញគេខ្យល់កឃើញគេខ្យល់ចាប់ឃើញគេអត់បាយទៅជួយកោះខ្យល់ទៅជួយស្រង់ស្រោចស្រង់គេឃើញគេលុកទៅឃើញអីគេជួយអានឹងហើយដែលពេលយើងស្រុកមានភ័យអាសន្នសង្គ្រាមចម្បាំងរាំងជុលចេះតែមានគេមកជួយយើងមកពីយើងធ្លាប់ជួយគេណាញ៉ឹមណាទី4មនុស្សណាធ្លាប់ធ្វើបុណ្យជូនមេត្តាបិតាដូចជាបុណ្យសងពទានចម្រើនបជនអីគាត់អញ្ចឹងទៅបច្ច័យ4អញ្ចឹងទៅទី5មនុស្សណាតម្កល់អធិធាតុអធិគុណម៉ែឪដោយប្រពៃដូចជាកសាងស្ថានភ្នំតូបច្ចេកដីទី6មនុស្សណានឹកឃើញគុណឪពុកម្ដាយជានិច្ចជាកាលតែងតែធ្វើបុណ្យឧទ្ទិសកុសលបញ្ជូនឬក៏ថានឹកដល់គុណមិនភ្លេច6យ៉ាងនេះហើយដែលធ្វើឲ្យញោមឆ្លងជំនាន់បានរស់នៅទល់ថ្ងៃហ្នឹងណាញោមណាឥឡូវដើម្បីបានតទៅមុខទៀតបំពេញធម៌ទាំង6នេះទាំងអស់គ្នាចម្រើនបជនរស់ទៅទាំងអស់គ្នាទៀតហើយវាមិនងាយអស់បុណ្យទេយើងអាចនៅដល់90ដល់100ដែរប៉ុន្តែគេដាំដើមឈើមួយដើមដូចចិញ្ចឹមជីវិតម្នាក់គេប្រយ័ត្ន3ទី1ការដាក់ជីឲ្យវាមានកម្លាំងទី2ការធ្វើរបរកុំឲ្យមានអាគោកបីមកវត្តដើមឈើគឺប្រយ័ត្នអាខ្រាអាតកៅស៊ីពីក្នុងអញ្ចឹងអាដាក់ជីនេះដាក់ជីស្រោចទឹកដូចយើងបន្ថែមបុណ្យរីឯធ្វើរបងការពារពីក្រៅដូចយើងរំដោះគ្រោះកម្មពីកាលនៅពីមុនមករស់ស៊ីចិញ្ចឹមកូនចៅលក់ដូរពង្រត់បង្រាស់សត្វភាពពង្រោះដុតភ្លើងឆេះព្រៃកាប់ដីដាច់សត្វបំបត្តិជីវិតសត្វដទៃក្រែងអាសត្វទាំងនោះវាចងកម្មចងពីអីយើងរំដោះគ្រោះឲ្យវាយកបុណ្យវិញកុំឲ្យយកពីណាញ៉ាំណាតោះតែយើងមកកាន់សិលកាន់ត្រៃសរណគមជាកូនចៅព្រះសត្វទាំងនោះវាលែងយកពីនឹងយើងអានឹងការពាររបងពីខាងក្រៅឯទី3ប្រយ័ត្នចិត្តខ្លួនឯងណាអានឹងផ្ទៃក្នុងដូចការពារដើមឈើកុំឲ្យមានក្រាមានតកៅស៊ីលោភៈទោសៈមោហៈក្នុងខ្លួនអាចសម្លាប់យើងបានបុរាណថាខឹងខុសខឹងខាតខឹងខូចបើអត់មានធម៌ទេខឹងមកប្រើទាញកំភ្លើងទាញកបិតទៅប្រព្រឹត្តអំពើហិង្សាអាមួយជាប់គុកអាមួយដេកពេទ្យកូនរត់ឲ្យកញ្ញាយទ្រព្យសម្បត្តិគេយកអស់ម្ល៉េះហើយមនុស្សយើងអស់គេគេឈ្មោះអស់កិត្តិយសឬក៏ធ្វើឲ្យអាយុខ្លីដោយសារគិតខ្លីមកប្រើទាញកំភ្លើងទាញកបិតទាញអាវុធទៅវាយគេគេវាយឈ្នះចាញ់គេក៏ស្លាប់កើតគំនុំក៏ស្លាប់កើតរោគក៏ស្លាប់ម្ល៉េះហើយអាគ្រឿងខាងក្នុងហ្នឹងលោកពេកចំក្រន់បើពេកទៅលួចទៅប្លន់របស់គេអីហ្នឹងក៏វានាំឲ្យអាយុខ្លីដែរអញ្ចឹងដើម្បីឲ្យអាយុវែងទី7ដែលព្រះអង្គថាបានបុណ្យទាំងយប់ទាំងថ្ងៃបានបុណ្យយូរជាងគេវែងជាងគេហើយម្យ៉ាងគេជន់គេប្រើហ្នឹងយើងអ្នកបានបុណ្យ មាននិទានពី យាយ សេដ្ឋីម្នាក់ពីដើមឡើយគាត់តាហ្នឹងគាត់មកវត្តឃើញគេមកបុណ្យគេដើរទៅភក់ល្បាប់គាត់អាណិតគេលុយភក់ល្បាប់គាត់ទៅយកក្បាលក្របីក្បាលគោអាងាប់ងាប់ហ្នឹងឆ្អឹងហ្នឹងយកមកដាក់ឲ្យគេទុំដើម្បីកុំឲ្យប្រឡាក់ភក់អានិសង្សគាត់ធ្វើប៉ុណ្ណោះគាត់បានកើតជាសេដ្ឋីមានទ្រព្យសម្បត្តិញមើលឃើញណាហើយបើយើងប្រៀបធៀបជាផ្លូវវិញព្រះអង្គបានលើកឡើងពីមគ្គមាននុកកសាងផ្លូវនេះណា ដែលមិញហ្នឹងព្រះអង្គសម្ដែងពីមានប្រពន្ធ4ណាប៉ុន្តែមគ្គមេនុកកសាងផ្លូវឲ្យគេដើរមគ្គមេនុកបានកើតជាប្អិនខ្ញុំមិនឃើញទេឲ្យធ្វើផ្លូវអាការលឡាហ្នឹងក៏ដូចជាផ្លូវមួយដែរគេជន់លើនឹងបានហើយមួយទៀតពពុទ្ធិសត្វនៃយើងកាលនៅជាសមេតបោះពេលព្រះអង្គពពុទ្ធទីបង្កត្រាស់ដឹងឡើងគេចែកដីគ្នាធ្វើផ្លូវដើម្បីឲ្យព្រះអង្គយាងមកព្រះអង្គលោក នៅជាពពុទ្ធិសត្វក៏សុំយកដីម្ដុំគេដែរប៉ុន្តែបើធ្វើដោយរិទ្ធតែមួយផ្លែតហើយប៉ុន្តែចង់បានបុណ្យច្រើនធ្វើដោយកម្លាំងធ្វើមិនហើយពពុទ្ធយាងមកមិនហើយយកខ្នងព្រះអង្គហ្នឹងទៅក្រាបឲ្យពពុទ្ធជន់ធ្វើកម្រាលផងធ្វើផ្លូវផងពពុទ្ធក៏ឡើងជន់លើនឹងហើយព្រះអង្គព្យាករថាភិក្ខុទាំងឡាយតបោះនេះ4អសង្ខ័យមួយសែនផែនដីទៀតនឹងបានត្រាស់ជាពពុទ្ធឈ្មោះសមណៈគោតមហើយ ព្រះអង្គជាយត់ទៅមកទៅមកកើតជាមនុស្សទេវតាសាងបារមីជាតិចុងក្រោយបានត្រាស់ជាពុទ្ធយើងនឹងមកក៏ពីដើមហេតុកសាងអាកំរាលអាផ្លូវឲ្យគេជន់នឹងដែរយើងមើលឃើញណាអញ្ចឹងវាជាហេតុផលបានច្រើនបានវែងបានឆ្ងាយអញ្ចឹងមកហើយចំណែកខាងកវ៉ាំបតិឯនោះវិញពីសម័យព្រះកវ៉ាំបតិលោកគ្រូមុនគមខ្លះហៅព្រះខ្វាមព្រះខ្វាមហ្នឹងគឺមានឫទ្ធិបកែមួយដែរលោកឆាន់ហើយលោកទៅសម្រាប់ឯឋានសួគ៌ខ្ញុំមកផ្លែនមកផ្លែនគឺលោកអត់សឹងនៅគាត់ទេលោកទៅសម្រាប់ឯឋានសួគ៌ទុកក្មេងកបីឃើញលោកចេញពីព្រៃចូលទៅបិណ្ឌបាតលោកតែងតែបងកក្រងជាពមកចិត្តចូលភូមិលោកឃ្លុំហើយលោកឈរទៅវាក្តៅក្មេងនឹងទៅកាប់មែកច្រេះធ្វើមលុបប្រគេនលោកលោកក៏ឃ្លុំក្នុងមលុបនឹងចេញពីភូមិមកវិញលោកដោះឃ្លុំក្រងជាពនៅក្នុងមលុបស្រាប់តែថ្ងៃក្រោយមកមេឃគូវាភ្លៀងធ្លាក់ទឹកបែកភក់បែកម៉ាំហើយលោកនៅតែឈរលើភក់ហ្នឹងក្មេងកបីក្មេងគោវាឃើញអញ្ចឹងអាណិតណាស់វាមិនសមសោះធ្វើកម្រាលប្រគេនលោកសិនមិនដឹងធ្វើម៉េចទៅរកគ្រោះទៅរកសាច់ទៅរកអីមកចាក់កុំឲ្យលិចទឹកឲ្យលោកទុំទៅស្រួលដល់ទៅលោកបានតែកន្លែងទុំនឹងស្រួលទៅគាត់ភេកអរីរាយជ្រះថ្លាអានិសង្សប៉ុណ្ណោះគាត់ស្លាប់ទៅទៅកើតឋានសួគ៌អស់កាលយូរប៉ុន្តែមុននឹងទៅឋានសួគ៌ក៏រកស៊ីមានបានគុំគាលដែរដល់ទៅចុះពីឋានសួគ៌មកវិញបានមកកើតជាកវ៉ាន់បតិនេះហើយវាមាននៅផុសចាំឯឋានសួគ៌ហ្នឹងមានទាំងដើមច្រេះជុំវិញទៀតដល់តែព្រះអង្គលោកមកបួសក្នុងសាសនាយើងនេះហើយឲ្យតែអបសក់ពេលថ្ងៃបើប្រែប្រែលោកទៅសឹងឯនោះខ្ញុំទៅសម្រាប់អីវិមានឯនោះបានចុះមកវិញអញ្ចឹងលោកជាព្រះអរហន្តមានឫទ្ធិមានដេជះមានអំណាចខ្លាំងប្រកែមួយដែរដោយសារតែប្រវត្តិកសាងអាកំរាលគេទុំគេជន់ហ្នឹងណាខ្ញុំណាហើយឥឡូវលោកគ្រូដងច័ន្ទនេះនាំញោមញាតិធ្វើកំរាលហ្នឹងអស់30000ដុល្លារនោះហើយគេជន់គេប្រើថ្ងៃអស់ហើយណាមិនប្រហែលឆ្នាំបានខូចទីនោះបានបុណ្យទាំងយប់ទាំងថ្ងៃរាល់ថ្ងៃណាខ្ញុំណាហើយមិនតែប៉ុណ្ណោះទៀតលោកក៏បានចេញចូលថ្លៃស៊ីម៉ងកសាងកុដអាហ្នឹងកសាងកុដប្រគេនប្រសង់នៅវត្តពោក្នុងដូចរឿងជោតកសិទ្ធិបានឡើងជាសិទ្ធិមានទ្រព្យសម្បត្តិមានផ្ទះធំទំនងខ្ពស់ល្បីនៅក្នុងសម័យពុទ្ធកាលដោយសារអីពីជាតិមុនកសាងកុដហ្នឹងណាញោមណាកសាងកុដថ្វាយព្រះអង្គដល់កសាងកុដទៅបានរស់ស៊ីមានបានឡើងយោះឡើងស័កទៅកើតឋានសួគ៌ដល់ចុះមកវិញបានជាជោតកសិទ្ធិមានទ្រព្យសម្បត្តិមានយោះស័កមានបរិវារហើយមិនតែប៉ុណ្ណោះទ្រព្យសម្បត្តិគាត់គេលួចយកអត់បានទេបើគាត់មិនឲ្យនរណាក៏យកមិនបានដែរអាជីពស្ត្រីលើកតបមកដដើមក៏យកអត់បានដែរដោយសារគាត់មានឫទ្ធិអំណាចធ្វើបុណ្យតាំងសច្ចាមួយថាកុំឲ្យនរណាយកទ្រព្យគាត់បានបើតលគាត់ឲ្យបានបានណានៅស្រុកតកែវមានតាកែវមានយាយកែវបរិច្ចាគដីគាត់ឲ្យរដ្ឋយកទៅធ្វើសាលាស្រុកសាលាខេត្តទៅបានគេហៅខេត្តតាកែវគេហៅក្រុងដូនកែវមកចឹងដែរណាណាចឹងមកចឹងវាមានរឿងអ្នកបរិច្ចាគអ្នកជ្រះថ្លាកសាងកុដដូចលោកគ្រូនាំធ្វើហ្នឹងគឺនាំឲ្យយើងបានផ្ទះភូមិតំណងខ្ពស់កើតឡើងជាតិណាណាមកបើទៅកើតឋានសួគ៌មានវិមាននៅឯសួគ៌បើចុះមកមនុស្សមានទ្រព្យសម្បត្តិនៅឯមនុស្ស ហើយមិនតែប៉ុណ្ណោះទេលោកបានធ្វើរួមបុណ្យអូអានេះប្របីថ្លៃថ្លាណាកន្លែងធ្វើបុណ្យគេហៅថាសាលាធម្មសភាប្រជុំគ្នាស្ដាប់ធម៌អីចឹងទៅណាញោមណាហើយយើងមកធ្វើបុណ្យជ្រកក្នុងសាលាក្នុងរោងហ្នឹងម្ចាស់រោងហ្នឹងបានបុណ្យរហូតជាមួយគេជួយយើងឲ្យស្ដាប់ធម៌ព្រោះជួយយើងឲ្យហូបបាយឆ្ងាញ់ជំងឺយើងហូបឆាប់ជាដោយសារបានជ្រកក្នុងសាលាអានិសង្សនៃសេនាសនៈទានច្រើនណាស់ដោយប្រគ្រូប្រគុណម្ចាស់លើកឡើងពីខាងដើមមកហើយបានបុណ្យរាប់មិនអស់ណាញោមណាតែដូច្នេះហើយឃើញថាសមរម្យហើយអាត្មា។